Ok, số đây đầu tiên dương tranh pi position relative chẳng dương cho một đọc position absolute mà đúng chứ xin tạo viết cứ từ xe bên đằng ấy position absolute tầm lại viết cứ absolute hay dương property mà chủ nuôi làm bày set position viết làm bày cầm nó tí tăng mà viết cứ top bottom left right ok chẳng dương tầm mưa tự học nè chứ anh ấy chia rút hiệp á dương copy với tổ muốn ok chứng copy với tổ muốn dương position viết cứ ấy relative nè chứng position absolute khó khăn pi position relative trongចំណុចមួយនេះអូខេយើងទៅមើលតោះគ្នាចឹងខ្ញុំដាក់ position absolute តោះគ្នាចឹង refresh ចឹងនេះជារូបភាពវានៅកន្លែងដើមណានៅទីតាំងដើមនេះចឹងយើងចង់សិតទីតាំងឲ្យវាអូខេចឹងខ្ញុំចង់ដាក់ left ខ្ញុំប្រើ right zone pixel តោះគ្នា right zone បំប្រើតម្លៃ zone យើងមិនដាក់ຂະຫນາດថា pixel ក៏បានដែរយើងដាក់លេខ zone ចឹងអូខេចឹងយើងទៅ refresh ដល់គ្នាយើងឃើញលក្ខណៈខុសគ្នាមួយដល់គ្នាឃើញវាខិតមកទីតាំងខាងនេះវិញហ៎តែបើសិនជាយើងប្រើ relative លើកមុនបើសិនជាយើងប្រើ right ឥឡូវទៅថាខ្ញុំប្រើ right កុំប្រើនេះខ្ញុំប្រើ100 pixel លើកមុនវីដេអូ relative យើងប្រើ100 pixel ណា right ចឹងលឹងឃើញលក្ខណៈខុសគ្នាឃើញហ៎បើសិនជា relative យើងប្រើ position right គឺវារុញទៅបាត់រូបភាពពាក់កណ្ដាលប៉ុន្តែនិយាយពី absolute វិញគឺវាគិតគម្លាតវាធាក់ពីនេះមកវិញណាគម្លាតវាគឺធាក់ពីនេះមកវិញអ្នកគ្នាឃើញវា right 100 pixel អញ្ចឹងនេះចន្លោះនេះមកគឺខាងស្ដាំហ្នឹង100 pixel អញ្ចឹងមានថាម៉េច position absolute នេះគឺវាគិតទំហំមកវាន័យថាវាគិតទៅនឹង parent របស់វាអញ្ចឹងអានេះនិយាយទៅជា child image នេះជា child ហើយ web page របស់យើងនេះជា parent អញ្ចឹងគឺវាកំណត់ទីតាំងវាគឺពេញមកផ្ទាំងតែម្ដងនៅពេលយើងដាក់ right គឺវាខិតមក right ខាងនេះវាគិតមកខាងនេះហ្មងគិតមកខាង right ឥឡូវយើងថតខ្ញុំដាក់ right zone ដល់គ្នា right zone pixel ដូចបងប្អូនឃើញពីដំបូងចឹងគេអញ្ចឹងគឺវារត់មកខាង right តែម្ដងរត់មកខាង right zone pixel ឃើញទេ zone pixel គឺអស់មានជាប់គឺ zone pixel ហ្មងមកជាប់ជាមួយនឹងអីជាប់ជាមួយ web page របស់យើងទំហំប៉ុណ្ណឹងមិនដាច់រូបភាពណារូបភាពយើងប៉ុណ្ណឹងគឺវាជាប់ចឹងហ្មងជាប់ជីហ្នឹងហ្មងអូខេចូលទៅថាខ្ញុំចង់ឲ្យវាមកក្រោមខ្ញុំចង់មកក្រោមចូលមកក្រោមយើងប្រើ bottom ដាក់ប៉ុន្មាន zone pixel គឺវាមកជាប់ខាងក្រោមហើយបងប្អូន bottom zone pixel ជាប់ខាងក្រោមអូខេគឺមកខាងក្រោមហើយបងប្អូនចឹងវានៅខាងក្រោមអូខេចុះបើខ្ញុំចង់ឲ្យវានៅខាងក្រោមហើយវានៅខាងស្ដាំនេះវិញបងប្អូនធ្វើម៉េចចឹងយើងប្រើ bottom អីយើងលុប rest នេះចេញទៅណាចឹង default វាដូចជាទៅ right ទៅ left ស្រាប់ហើយយើងបាច់ដាក់ left ក៏វាមក left ស្រាប់ដែរឥឡូវយើងសាកមើលអូខេចឹង default មកខាងស្រាប់ប៉ុន្តែវាអត់អស់ហ៎មានន័យថាវាអត់ដល់ G នេះវានៅសល់នេះចឹងយើងចង់ឲ្យវាទៅទាំងអស់ឲ្យដល់ G ដល់មកយើងដាក់ man left man zone ណា left zone អូខេអូខេគេវាមក zone អស់ហើយចឹងវាចង់ឲ្យវាទៅលើកន្លែងនេះវិញឲ្យវានៅជាប់ចឹងដូចគ្នាយើងប្រើអីយើងប្រើ top យើងលុប bottom ចោលណាបងប្អូនចឹងយើងលុប bottom ចោលយើងដាក់ពាក្យថា top អូខេដាក់ពាក្យថា top ចឹងបងប្អូនឃើញវាឡើងមកលើវិញទេបងប្អូនចឹងអានេះជា position ហើយវាខុសគ្នាពី margin ដូចគ្នានេះគឺយើងចង់ឲ្យវាមកខាងរូបនឹង position មកនៅខាងខាងលើផ្នែកខាងស្ដាំបានតែបើយើងប្រើ margin អត់អាចទេណាហើយ margin គឺពិបាកកាលណាយើងប្រើមកវានឹងធាក់ធាតុនេះតគ្នាមកទៀតចឹងតែពេលយើងប្រើ position គឺយើងរុញវាចង់ឲ្យមកខាងនេះគឺវា up មកហ្មងគឺអត់ពិបាកទេបើយើង margin យើងអត់ដឹងថាត្រូវឲ្យតម្លៃប្រមាណទេដើម្បីរុញវាមកជាប់ប៉ុណ្ណេះណាប៉ុន្តែពេលយើងប្រើ position absolute គឺយើងអាចរើសទីតាំងបានគ្រប់ web page ហ្នឹងណាចង់បាននៅទីនេះក៏បាននៅត្រង់នេះក៏បាននៅត្រង់ណាក៏បានណាសេចលើយើងអូខេអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់ position absolute ណាបងប្អូនគ្នាអូខេអញ្ចឹងនៅមេរៀនក្រោយយើងនឹងរៀនតាក់ទងទៅនឹង position ទាំងពីរនឹងបញ្ចូលគ្នាហ្មងណាគឺ relative ហើយនិង absolute គឺអត់ពិបាកទេកាលណាយើងយល់ absolute ហើយយើងទៅរៀនអានេះក៏អត់មានបញ្ហាដែរ